អាការបង្ហោះម៉ូតូលេងគប់ទឹកអីអស់នេះណាថ្នាក់ដឹកនាំខេត្តកពតយើងណាលោកបានណែនាំអត់ឲ្យលេងទេព្រោះអាចធ្វើឲ្យប៉ះពាល់ដល់សុវត្ថិភាពអ្នកធ្វើដំណើរផ្សេងទៀត អឺម៉ាញ់តោះដល់លេងហី ដើរលេងណាបង អីខែចូលឆ្នាំអញ្ចឹងយើងជិះម៉ូតូជិះអីបានម្សៅបានអីគប់ទឹកគប់អីស្រីស្អាតនេះបែបបែបហ្នឹងហ៎ ហេទៅពងអត់សុខផង អឺតើចឹង ទៅ អឺ ណែអូនឆាប់រៀបចំខ្លួនឲ្យលឿនទៅអាយកបាយទឹកជូនពុកម៉ែយើងក្នុងបុណ្យចូលឆ្នាំថ្មីនេះណា ចាបងអូនរៀបចំរួចហើយហើយនឹងធ្វើម្ហូបឆ្ងាញ់ឆ្ងាញ់ជូនពុកម៉ែយើងផង ល្អហើយអូនតោះយើងទៅអញ្ចឹង អូម៉ែស្រីស្អាតមកហើយមកចាំទូចាំទូដឹងតែសុបាយថ្ងៃហ្នឹង OK ម៉ា OK ម៉ាចាំឯងអ្នកគាត់ម៉ា ចាប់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  ជុំជុំ ពួកឯងចង់ធ្វើអី អូមានចង់មិនចង់ប៉ះពាល់ពួកណៃលេងហ្នឹង យីចង់ប៉ះពាល់គេមិនពូនេះនិយាយឲ្យមានសិលធម៌ផង អូមិននិយាយខុសហ្នឹងតែពិតមែនទេមកប៉ះម្សៅប៉ះអីពួកណៃលេងហ្នឹង អីពូនេះលេងអីលេងត្រឹមត្រូវតិចផងតិចរស់មិនបានដល់ចូលឆ្នាំអា អីហើយយកបងមិនអោយបងនៅឲ្យបងតាណាអូនចូលឆ្នាំមានតែម្ដងនេះ ណាពួកម៉ាខែចូលឆ្នាំមានណាប្រកាន់ពួកម៉ាប៉ារ អឺមែនណា យីពូនេះលេងប៉ាតអីឲ្យត្រឹមត្រូវតិចទៅមិនចាំបាច់លេងបន្លំគេអញ្ចឹង អូយក្អូបហ่ะមិញណា ហើយយើងទៅ សុខសប្បាយតាមផ្លូវស្អាតស្អាត កុំភ្លេចមកម្ដងទៀត នេះលេងទៅអញ្ចឹងអញ្ចឹងอย่าតែមានគ្រោះថ្នាក់ដល់គេទូលោកពូស្នងការខេត្តកពតក៏គាត់អត់ឲ្យលេងទៅអញ្ចឹងដែរបើមានគ្រោះថ្នាក់ដល់គេដឹងអត់រួចខ្លួនហ្មង ទូមកពួកម៉ែត្រៀមទឹកត្រៀមទឹកត្រៀមទឹក មកអើយមកអើយមើលអាគប់បត្រមុខអ្នកបើកហ្នឹងមក អឺអឺមួយពីរបី ពួកម៉ាដួលបាត់ហើយ កពប់ម្ល៉អស់លីងបង អត់ឡៃមានត្រូវអីអត់ អត់ត្រូវអីហង Nice. ចាំមិនបានពួកឯងលេងគួតឈួតអញ្ចឹងនេះផ្លូវសាធារណៈមានគេធ្វើដំណើរច្រើនណាស់ណាចាំបើគ្រោះថ្នាក់ដល់ជីវិតដល់អាណាទួលខុសត្រូវអានេះត្រូវតិចតួចទេនេះ ខ្ញុំសុំទោសបង ទោអាចក្តោយអា បងខ្ញុំគ្រាន់តែលេងគប់ទឹកដើម្បីសុបាយខែចូលឆ្នាំនឹកស្មានថាបកគ្រោះថ្នាក់ដល់បងឯងសោះ អូពួកឯងលេងដើម្បីសប្បាយពួកឯងគប់ទឹកចំកណ្ដាលមុខបងឯងពួកឯងហ្នឹងខ្វះល្បែងលេងមែន បើចង់សប្បាយពូនឯងគួរតែនាំគ្នាទៅលេងល្បែងប្រជាប្រិយទៅ មិនខ្វះទេល្បែងប្រជាប្រិយខ្មែរនោះមានបោះអង្គុញចោឈូងទាញព្រាត់ឬក៏អាចទៅរាំជាចង្វាក់ប្រពៃណីខ្មែររបស់យើងនោះវាមិនខ្វះទេល្បែងលេងនោះហើយមួយទៀតណាអាការបង្ហោះម៉ូតូលេងគប់ទឹកអីអស់នេះណាថ្នាក់ដឹកនាំខេត្តកពតយើងណាលោកបានណែនាំអត់ឲ្យលេងទេព្រោះអាចធ្វើឲ្យប៉ះពាល់ដល់សុវត្ថិភាពអ្នកធ្វើដំណើរផ្សេងទៀត មែនហើយលោកតែងតែគិតគូរដល់សុខសុវត្ថិភាពរបស់ប្រជាជនណាស់ ឥឡូវហ៎បងមិនយល់ទោះបីពួកឯងទេអញ្ចឹងពួកឯងពីថ្ងៃនេះទៅសូមកែខ្លួនផង បាទបងអូនសូមអរគុណបងច្រើនហើយអូនសន្យាថាចាប់ពីថ្ងៃនេះទៅមិនប្រព្រឹត្តនៅអំពើទាំងអស់នេះទៀតទេ អូនក៏សន្យាដូចគ្នាដែរបង ល្អហើយអញ្ចឹងដឹងខុសចេះកែគឺជាមនុស្សល្អសម្រាប់សង្គម